ខាត់កប៉ែគូតចឹងរ៉ានរបៀបស្វានថាថាថាគូត ទិដ្ឋភាពទូទៅនៅថតបាត់ជើងដល់3នាក់អានេះចំឡងជើងវាទិដ្ឋភាពទូទៅនៃការសាងសង់អាគារទូលររវើកស្ងៀមមកស្ងៀម Thank you.